មួយរយៈក្រោយនេះគឺខ្ញុំទទួលបានសំណួរជាច្រើនពាក់ព័ន្ធជាមួយនឹងការ trade នៅក្នុងវិស័យ Forex ហេតុអីគេ trade ចំណេញបែរជាខ្ញុំ trade ខាតរហូតអញ្ចឹងអឺនៅក្នុងវិស័យ Forex ជាទូទៅខ្ញុំតែងតែ recommend ឲ្យអ្នកនរគ្នាធ្វើវាជា business ក្រៅម៉ោងមានន័យថាដូចអាជីវកម្មរបស់យើងមួយអញ្ចឹងណាអញ្ចឹងការធ្វើ business អ្នកនរគ្នាត្រូវតែមាន plan មានផែនការនិងមានគោលដៅត្រឹមត្រូវដើម្បីទទួលបានជាមួយនឹងផលប្រយោជន៍ពីការធ្វើអាជីវកម្មមួយហ្នឹងអញ្ចឹងនៅក្នុងវិស័យ Forex បើសិនជាអ្នកនរគ្នាគ្រាន់តែឃើញទៅលើ social media ឃើញការ share ពី profit ការ share ពីការជន់របស់គេហើយអ្នកនរគ្នាចង់ធ្វើតាមគេអាហ្នឹងគឺជាការខុសទៅនឹងផ្នត់គំនិតរបស់យើងបាត់ហើយអញ្ចឹងអាហ្នឹងគឺជាហេតុផលដែលធ្វើឲ្យអ្នកនរគ្នាខាតបង់អញ្ចឹងអ្នកនរគ្នាគួរតែពិចារណាទៅលើបញ្ហាហ្នឹងឡើងវិញហើយអ្នកនរគ្នាគួរតែកំណត់ទៅលើការខាតកំណត់ទៅលើការចំណេញឲ្យបានត្រឹមត្រូវព្រោះនៅក្នុងវិស័យ Forex គឺយើងអាចកំណត់បានបាទការខាតការចំណេញហើយនឹងកន្លែងចាញ់និងកន្លែងចូលអញ្ចឹងអ្នកនរគ្នាគួរតែធ្វើវាបាទកុំបោះបង់អញ្ចឹងអានេះគឺជាអ្វីដែលខ្ញុំប្រាប់បញ្យល់ទៅអ្នកនរគ្នាអញ្ចឹងបើសិនជាមានចម្ងល់អីបន្ថែមទៀតអាច chat មក Telegram របស់ខ្ញុំបានចំពោះការប្រឹក្សាយោបល់បន្ថែមអរគុណ។